បាទនៅក្នុងបន្ទប់ផ្សាយដែលប្រិមត្តរបស់យើងគាត់តាក់ទងផ្ដល់ព័ត៌មានតាមប្រយោគលេខទូរស័ព្ទហើយឥឡូវនេះទីតាំងដែលដំឡើងហើយនឹងចាដាបានមកដល់ហ្នឹងស្ថិតនៅក្នុងភូមិអូនដងនៅភូមិអូនដងនៅសង្កាត់ព្រែកប្រាសខណ្ឌច្បារអំពៅនៅម្ដុំសាបឹងផលិតហើយតាមរយៈអ្នកមីងគាត់តាក់ទងទៅហ្នឹងអ្នកមីងក៏ប្រាប់ថាក្មេងស្រីហ្នឹងគឺត្រូវបានជ័យគាត់វាយហើយគាត់ដេញចេញពីផ្ទះទៀតហើយក្មេងស្រីហ្នឹងដើរដេកតាមសញ្ញាផ្ទះអ្នកដតីអីចឹងណាបាទហើយសភាពរបស់គាត់ហ្នឹងបងស្រីគាត់យកមកហ្នឹងមើលឃើញថាមានស្នាមស្នាមពេញខ្លួនមែនទេចាដាហ្នឹងហើយហើយឥឡូវនេះដំឡើងហើយនឹងចាដាគឺបានចុះមកដល់ទីតាំងផ្ទះរបស់បងស្រីដែលគាត់ជួយមើលការខុសត្រូវក្មេងស្រីហ្នឹងឥឡូវយើងចង់ដឹងថារឿងហ្នឹងវាយ៉ាងម៉េចហេតុអីបានជាយាយហ្នឹងគាត់ធ្វើបាបចៅរបស់គាត់ហើយហេតុអីបានជាដេញចៅចេញពីផ្ទះហើយឲ្យទៅដើរដេកតាមសញ្ញាផ្ទះហើយចុះក្មេងស្រីទៅតែអាយុប្រហែលឆ្នាំបើហ្នឹងឯង8ឆ្នាំទេហើយបើសិនជាត្រូវគេធ្វើបាបយ៉ាងម៉េចទៅហ្នឹងឯងតោះឥឡូវចាដាយើងទៅជួបជាមួយនៅខាងអ្នកមីងបាទព្រមមកជួយ share ជួយ like comment ទាំងអស់គ្នាព្រោះយើងអត់តន់ស្គាល់តាសញ្ញាបងអូនស្រីច្បាស់លាស់ទេបាទឥឡូវអ្នកមីងជំរាបសួរបាទជំរាបសួរបាទអូជំរាបសួរអ្នកមីងដែលតាក់ទងទៅកាន់ ABC ហ្នឹងត្រូវហ៎បាទបាទបាទហ្នឹងហើយចាដាចូលទៅចិត្តអូនស្រីតិចណាបាទហ្នឹងហ្នឹងគាត់ណាអ្នកមីងចាហ្នឹងហើយតែគាត់បាទនឹងបងអឺនេះបងឥឡូវយើងមកជួបមើលគាត់ផ្ទាល់នេះគឺលើបាទស្នាស្នាមតាមពិតទៅស្នាស្នាមហ្នឹងដូចជាវាយយូរហើយបាទនិយាយតែខ្ញុំឃើញហ្នឹង4តាំងពីថ្ងៃទី28មកគឺមកដល់ថ្ងៃនេះគឺយ៉ាង3ថ្ងៃក៏3យប់4ថ្ងៃទៅហើយបាទអញ្ចឹងបានន័យថាក្មេងស្រីហ្នឹងត្រូវគេធ្វើបាបត្រូវអ្នកណាគាត់ធ្វើបាបទៅអ្នកមីងបាទជួយប្រាប់ខ្ញុំបន្តិចមកបាទខាងអ្នកធ្វើបាបគាត់ធ្វើបាបហ៎យាយមកមកមកគេងផ្ទះអ្នកមីងហ្នឹងដំបូងមកជួបគាត់មិនទៅមកដល់ខ្ញុំឃើញគាត់គេនៅយ៉ាផ្ទះគេសញ្ញាផ្ទះគេហ្មងសញ្ញាផ្ទះអឺបាទសញ្ញាផ្ទះគេគេតែឯងទេនៅហាភ្លៀងហាខ្យល់ហាសើមហ្នឹងចាចាអឺបាទមកដល់ទីហើយពេលដែលចិត្តមកទីបាទបាទហើយអញ្ចឹងស្គាល់យាយរបស់គាត់ស្គាល់ផ្ទះរបស់គាត់ច្បាស់ទេខ្ញុំអត់ស្គាល់ផ្ទះទេតែខ្ញុំស្គាល់យាយស្គាល់យាយរបស់គាត់ណាយាយគាត់ឈ្មោះអីទៅយាយគាត់ឈ្មោះអីទៅអត់ស្គាល់ឈ្មោះហីបងដល់ថាយាយគាត់ឈ្មោះអីអូនឹងហីនឹងហីបងបាទយាយឈ្មោះអីមើលប្រាប់បងមើលយាយសៀងយាយសៀងចាអឺយាយសៀងហីអូនឯងឈ្មោះអីមើលប្រាប់បងតិចមើលស្រីម៉ៅស្រីម៉ៅយូរប៉ុន្មានឆ្នាំអី8ឆ្នាំអីម៉ៅមិនខ្មិចបានមកដេកតាមសញ្ញាផ្ទះគេទាំងជាប់ធានអញ្ចឹងម៉ៅមើលប្រាប់បងមើលគេអ្នកដេញមូលហេតុអីមកយាយដេញអូនមិនខ្មិចបានយាយដេញចិត្តចិត្តនឹងគាត់យកអីវាយខ្សែភ្លើងមើលក្រៅពីត្រូវខ្នងហ្នឹងត្រូវលៃណាខ្លះទៀតប្រាប់បងមើលរបួសហ្នឹងគាត់វាយយូរអីតាណោះត្រូវហ៎វាយយូរហើយហើយប៉ាម៉ាក់ទៅណាប៉ាម៉ាក់ទៅណាបាននិយាយដេញចេញប្រទេសឲ្យអត់មករអញ្ចឹងគាត់នៅណាមើលប្រាប់បងមើលបងជូនតរមហ៎ឥឡូវប្រាប់មកនៅណាចាំបងជូនតរអាអត់ទៅកាយទេអូនអាចើកំភៃអ្នកមែនអូនកំភៃកំភៃអត់អីទេអត់អីទេបងបងមកជួយតាហ្នឹងហើយព្រោះអីអញ្ចឹងបានន័យថាអូអ្នកមីងឃើញគាត់គេងនៅតាមសញ្ញាផ្ទះគេចានៅខាងមុខហ្នឹងអូអ្នកមីង
នេះបងប្អូនបាទនេះគាត់គេងនៅតាមសញ្ញាផ្ទះហ្នឹងណាបាទជុំខាងណាអ្នកមីងបាទនឹងជុំអូគាត់ឡើងមកគេងដល់លើហ្នឹងហ្មងបាទហើយតែគាត់នៅជុំខាងណាទៅតែគាត់នៅខាងត្បូងសាទៅវិញនៅម្ដុំសាបឹងផលិតហ្នឹងត្រូវទេខាងលេខសាបឹងផលិតហ្នឹងហ្មងបាទនេះជុំដែលគាត់គេងបងប្អូនបាទតាមអីដែលអ្នកមីងគាត់ប្រាប់ហ្នឹងគឺគេងនៅតាមសញ្ញាផ្ទះចាដាជួយបើកទូរស័ព្ទមកយើងមានរូបភាពដែលខាងបងអូនស្រីគាត់គេងនៅសញ្ញាផ្ទះហ្នឹងឲ្យប្រិមរបស់ជើងគាត់បានឃើញតិចព្រោះឥឡូវហ្នឹងបងអូនស្រីគាត់បានស្លៀកពាក់ស្អាតបាតហើយទូរស័ព្ទបងចាំមកអត់ហ្នឹងទូរស័ព្ទបងឯងបើកអ៊ីនធឺណិតទៅព្រោះដោយសារតែឥឡូវហ្នឹងបងអូនស្រីគាត់បានផ្លាស់ប្ដូរសម្លៀកបំពាក់ស្អាតបាតហើយដោយសារតែអ្នកមីងជួយផ្លាស់ប្ដូរឲ្យអ្នកមីងចូលមុនហ្នឹងឃើញកៅអីរបស់គាត់ហ្នឹងនៅណាទៅនៅខាងណាបងនៅខាងណាបងប្អូននេះជួយមើលបន្តិចទៅហើយមិនដឹងថាប៉ាម៉ាក់គាត់ដឹងថាកូនហ្នឹងត្រូវយាយវាយដេញចេញពីផ្ទះបែបហ្នឹងអត់បាទព្រោះនិយាយទៅតាមសភាពចាក់ស្ដែងរបស់គាត់ហ្នឹងរបួសដែលនៅលើខ្លួនរបស់គាត់ហ្នឹងអត់មានហើមអីទេគ្រាន់តែថារបួសហ្នឹងគឺគេវាយយូរហើយវាយសិតតែស្នាក់ស្នាមខ្សែភ្លើងអញ្ចឹងណាព្រោះអីគាត់ប្រាប់ថាយកខ្សែភ្លើងវាយគាត់ហើយភាពចាក់ស្ដែងរបស់គាត់គឺគាត់ដូចជាជាសះស្បើយពីរបួសហ្នឹងហើយបាទហ្នឹងហើយគ្រាន់តែថាយាយរបស់គាត់ហ្នឹងគឺវាយគាត់ហើយដេញគាត់ចេញពីផ្ទះហើយបដ ாய் ឲ្យក្មេងស្រីទៅតែអាយុប៉ុន្មានឆ្នាំ8ឆ្នាំដើរដេកទៅតាមសញ្ញាផ្ទះអ្នកដតីអីអញ្ចឹងណាបាទឆែកមើលបើកអ៊ីនធឺណិតទៅអត់ចេញហ៎បាទហ្នឹងហើយអត់យកទូរស័ព្ទមកឲ្យឆែកមើលមើលបងសុំរូបភាពដែលផ្ញើមក ABC បន្តិចមកបាទហើយនេះកៅអៅនឹងកៅអៅបងនេះកៅអៅដែលគាត់ស្លៀកចេញពីផ្ទះគាត់មកនេះបាទហើយស្បែកជើងកៅអៅដែលស្លៀកចេញមកអូគាត់ស្លៀកបងហើយបងដឹងប្រហែលថ្ងៃអត់តន់បើកបាទនឹងកៅអៅដែលគាត់ស្លៀកមកនៅបងណាបាទហ្នឹងហើយឥឡូវប្រិមិត្តជួយមើលណាព្រោះឥឡូវមុខមាត់បងអូនស្រីគឺស្អាតបាតហើយព្រោះមកនៅជាមួយនឹងតែមីងបាន2-3ថ្ងៃនេះឬថាចេញពីផ្ទះតាំងពីថ្ងៃ28មកហើយសភាពរបស់គាត់គឺគាត់ស្អាតបាតងូតទឹកអីផ្លាស់កៅអៅសម្លៀកបំពាក់ថ្មីថ្មីព្រោះអ្នកមីងគាត់រៀបចំឲ្យនេះឥឡូវប្រិមិត្តជួយមើលអូខេនេះសភាពដំបូងកាន់អស្ចារ្យនេះបងប្អូនជួយមើលនេះអ្នកមីងគាត់បានថតទុកនេះអ្នកមីងគាត់បានថតទុកនេះសភាពដែលគាត់បានងូតទឹកស្លៀកពាក់ឲ្យបាទកំលឹងតិចមួយមួយនេះនេះខ្នងរបស់គាត់ហ្នឹងបងប្អូនជួយមើលខ្នងរបស់គាត់ហ្នឹងត្រូវអីត្រូវយាយយកអីមកវាយមើលម៉ៅយាយគាត់យកអីមកវាយខ្សែភ្លើងនេះបងប្អូនជួយមើលខ្នងរបស់គាត់តោះរបួសនេះគឺមិនមែនទៅតែវាយទេរបួសស្នាមយូរហីនេះដែលគាត់ដាស់ឲ្យងើបឡើងបាទនេះសភាពរបស់គាត់ហ្នឹងនេះអាពេលដែលតបវាយភ្លាមភ្លាមដៃរបស់គាត់នៅស្នាក់ស្នាមហែនមិនឡើយទេបាទសំទោសអសូវច្បាស់បងប្អូនណាហើយជួយ share ជួយ comment ទាំងអស់គ្នាបើសិនជាមានអីឆ្ងល់ឬក៏ស្គាល់បងប្អូនស្រីច្បាស់លាស់ព្រោះសំបីតែអ្នកវិញគាត់អ្នកជិតខាងហ្នឹងក៏គាត់អត់ស្គាល់លម្អិតដែរបាទហើយគាត់ស្គាល់យាយដែរគាត់ស្គាល់យាយដែរប៉ុន្តែយាយហ្នឹងគាត់អត់ខ្វល់គាត់មករកចាយគាត់ទេហើយពេលវាយហ្នឹងគាត់ថាដេញទៅណាក៏ទៅហើយភាពចាក់ស្ដែងហ្នឹងក្មេងស្រីហ្នឹងដើរដេញតាមសញ្ញាផ្ទះនៅគៀកផ្ទះរបស់គាត់នឹងឯងបាទអស់ហើយបាទសូមឥឡូវយើងនេះស្នាក់ស្នាមក្រោយខ្នងរបស់គាត់បាទហើយឥឡូវនេះបងនេះស្នាមដៃបងប្អូនជួយមើលនេះគាត់ត្រូវយាយវាយបងគាត់ត្រូវយាយវាយហើយយាយហ្នឹងគាត់ប្រាប់ថាយាយគាត់ដេញចេញពីផ្ទះហើយក្មេងស្រីហ្នឹងគឺដើរដេញទៅតាមសញ្ញាផ្ទះអ្នកដតីបាទនេះដេញតាមសញ្ញាផ្ទះដែលនៅជិតហ្នឹងហើយបងស្រីអ្នកមីងគាត់ទៅឃើញអញ្ចឹងទៅគាត់ក៏ហៅមកសួរនាំទៅហើយគាត់បានសួរនាំទៅបានដឹងថាគាត់ត្រូវយាយវាយនេះសភាពរបស់គាត់ដើរដេញទៅតាមសញ្ញាផ្ទះគេបងប្អូនសម័យមើលក្មេងស្រីអាយុទើបតែ8ឆ្នាំហើយដើរដេញតាមសញ្ញាផ្ទះអ្នកដតីហើយបើត្រូវណាគេធ្វើបាបគាត់ហ្នឹងទៅធ្វើឲ្យទៅបងអើយមនុស្សឥឡូវក៏បាក់ណាស់បាទនេះសភាពរបស់គាត់បាទដែលបងស្រីគាត់ប្រទះឃើញពេលដំបូង
ហើយគាត់ប្រាប់ថាត្រូវយាយវាយបាទហើយដឹងចេញពីផ្ទះយាយហ្នឹងគាត់ឈ្មោះថាយាយយាយសៀមយាយសៀមត្រូវឯអូនយាយសៀមណាបាទហើយឥឡូវមកប្រាប់បងតិចមកថាមានប៉ាឈ្មោះអីហើយមិនក៏ប៉ាឲ្យនៅមួយយាយអញ្ចឹងប៉ាឈ្មោះប៉ាវឿនហើយចោះម៉ាក់ម៉ាក់ឈ្មោះអីម៉ាក់ឈ្មោះម៉ាក់ឈ្មោះម៉ាក់ធាប៉ាវឿនម៉ាក់ធាហើយចង់មកនៅមួយយាយយូរនៅយាយបកកើតមែនអូនហើយប៉ាម៉ាក់ធ្លាប់មកលេងដល់ផ្ទះហ្នឹងអត់ទេធ្លាប់អឺអញ្ចឹងបានន័យថាហើយចុះពេដែរប៉ាម៉ាក់មកលេងហ្នឹងយាយមានបាយធ្វើបាបចឹងអត់អត់ទេណោះបាទអញ្ចឹងតែគាត់ធ្វើបាបដោយសារតែម៉ៅដើរលេងចូលផ្ទះហីម៉ៅមើលប្រាប់បងមើលមកមកហើយលោកគេចតានមិនញ៉ាំគេចតាបានដល់អឺតទៅយកបានចូលផ្ទះណោះហើយបានចូលរៀនអត់ហ្នឹងម៉ៅអត់បានចូលរៀននៅតែមួយយាយឯណោះហើយយាយគាត់ធ្វើអីទៅអញ្ចឹងយាយគាត់បកតំឲ្យគេបកកតំឲ្យគេខ្ទឹមអូយាយលៀបហ្នឹងគាត់បកខ្ទឹមណោះអូខេហ្នឹងហើយបងអញ្ចឹងអសភាពរបស់គាត់ឥឡូវហ្នឹងគឺយើងមើលភាពចាក់ស្ដែងឯណាព្រៃមិត្តជួយមើលហើយបងស្រីគឺគាត់ព្រោះតែមានស្នាក់ស្នាមនៅលើរាងកាយហើយអីដែលជាបញ្ហាហ្នឹងគឺគាត់អត់ហ៊ានត្រឡប់ទៅផ្ទះគាត់ទេហើយតាមអីដែលគាត់ប្រាប់មកហ្នឹងគឺត្រូវចេញដេញចេញពីផ្ទះហើយវាយទៀតហើយបងស្រីហ្នឹងគាត់ឃើញអញ្ចឹងទៅគាត់ក៏តាក់ទងមក ABC ភាពចាស់ស្ដែងដែលគាត់បានឃើញហ្នឹងមកចដាបង្ហាញរូបភាពម្ដងទៀតអឺបងស្រីគឺគាត់ដេកតាមសញ្ញាផ្ទះនៅចិត្តផ្ទះអ្នកមីងហ្នឹងតែម្ដងហើយសភាពចាស់ស្ដែងហ្នឹងគឺកៅអៅសម្ភារបំពាក់បាយទឹកអីអត់មានទេហើយជប់អធិរិទ្ធអីមកមិនបងមកមិនម៉ោងប៉ុន្មានដែលប្រទេសគេគាត់ដេកតាមសញ្ញាផ្ទះពេលយប់ហ្នឹងម៉ោង12យប់ពេលចន្ទប់យប់ហើយម៉ោង12 7នាទីចុះយាយយាយហ្នឹងគាត់ដឹងអត់ទេថាចៅគាត់មកគេមកម្ដុំហ្នឹងបងអត់ដឹងបងអូនខ្ញុំអត់ដឹងថាយ៉ាងម៉េចទេខ្ញុំឡើងមកដូចយ៉ាអើយបាទតែបានបងស្រីខ្ញុំគាត់ថាអូនឯងថតទៅថតទុកអូនថតទុកប្រឡំឡានចាំដាក់ពាក្យម្ដងនៅប៉ុស្តិ៍ប៉ូលីសអញ្ចឹងអត់ថាតាមពីមុនកូននឹងបាយបានមកថាខ្ញុំអត់តែចេះថតអូអញ្ចឹងបានន័យថាពីមុនហ្នឹងធ្លាប់គេវាយគាត់វាយបាយក្បាលទៀតមានស្នាមអត់ទេមើលទៅស្នាមពីមុនស្នាមឥឡូវនោះបែរជាដុសសោះអីចាស់ស្នាមរយៈនោះឡើងប្រហែលអញ្ចឹងបានន័យថាគាត់នៅនឹងយូរហើយគាត់ក៏ធ្លាប់មានប្រវត្តិត្រូវយាយគាត់វាយអញ្ចឹងដែរបងណាបាទហើយខ្ញុំសួរគាត់ថាយាយយកអីវាយយកក្បាលស្អីក្បាលទៅយូរអីក្បាលទៅយូរបាទបាទគ្រូម៉ណែទឹកអីខ្ញុំអត់ដឹងបាក់តាថាវាយអឺបាទខ្ញុំយកមកទៅជាបាអីទៅជាទៅបាទអញ្ចឹងបានន័យថាមុននៅបងជប់លើកហ្នឹងក៏ធ្លាប់ត្រូវយាយវាយហើយជួយគាត់យកគាត់ទៅព្យាបាលដែររបួសក្បាលហ្នឹងអត់ទេអូនអត់ទេគាត់ឲ្យគាត់ញ៉ាំឆ្នាំនៅផ្ទះហើយមានរបួសយ៉ាងអីឲ្យគាត់ម្ដងហើយចុះទៅជាទៅវិញទៅជាទៅវិញគាត់នៅផ្ទះខ្ញុំហើយខ្ញុំក៏បានផ្ដល់តំណែងហ្នឹងទៅដល់ប្រធានភូមិអូខេបានឲ្យប្រធានភូមិបានដឹងជួយដឹងលើថាប្រធានភូមិខាងណាវិញបងនៅភូមិអណ្ដងអូនដងហ្នឹងហ្មងបាទអញ្ចឹងមកថាក្មេងហ្នឹងបានមកដល់ផ្ទះបងហ្នឹងគឺបានដឹងដកដំណឹងហ្នឹងដល់ខាងមេភូមិប្រធានភូមិអូនដងហ្នឹងហើយបាទដឹងមកសារហើយតែដល់ពេលខ្ញុំចង់បានស្អាតបាទទៅគាត់ក៏សុំខ្ញុំយកទៅវិញបាទខ្ញុំថាបងមកហៅវាហៅឲ្យស្រួលបួលកុំក្រៅអំពើហ្នឹងអញ្ចឹងមកថាបងមានហាមគាត់អីទេបាទខ្ញុំហាមគាត់ទេខ្ញុំឲ្យគាត់យកទៅហើយខ្ញុំនឹងធ្វើការបាត់តាមគាត់ធានឡើងមកយកកូនហ្នឹងទៅបាទហើយយកកូនហ្នឹងទៅហើយគាត់មិនមែនហៅទៅតែស្រួលទេគាត់ជួយបងពាក់អ្នកចិត្តខាងឲ្យមកជួយចាប់កូនហ្នឹងឡើងលើផាសស្អាតទៅទៀតລະបោកខោລະបោកអីមានបានយកអីទៅអូនឯងគិតមើលអឺគាត់បខំទៅព្រោះក្មេងខ្លាចឲ្យហ៊ានចង់ទៅជាមួយគាត់ទៅបងណាបាទគាត់ខ្លាចហ្មងបាទហើយអញ្ចឹងទៅឥឡូវហ្នឹងក៏ប្រហែលជាគាត់ដឹងថាមកផ្ទះបងទៀតមើលទៅណាគាត់ដឹងហើយបាទប៉ុន្តែក៏អត់មករកចៅរបស់គាត់ទេណាអញ្ចឹងផ្ទះគាត់នៅជ្រុងខាងណាវិញបងនៅជិតនឹងដែរទេហីនៅជិតខាងអត់ទេ
បាទបងបាទតែព្រោះឥឡូវយើងក៏តាក់តអាញាធរភូមិឃុំស៊ូនាំព័ត៌មានហឹងក្មេងហ្នឹងព្រោះយើងមិនបដាយបដាយឲ្យគាត់ដើរដេកតាមសញ្ញាផ្ទះគេទៀតហើយបើសិនជាឲ្យនៅមួយបងក៏ចោះយាយគាត់ធ្វើមិនចោះពុកម្ដាយរបស់គាត់ហ៎ពុកម្ដាយរបស់គាត់មានដឹងថាកូនរបស់គាត់ហ្នឹងត្រូវមកនៅមួយយាយយាយគាត់ធ្វើបានអញ្ចឹងអត់ពីព្រោះយើងដឹងថាក្មេងក៏ខូចប៉ុន្តែក៏មិនអាចដាក់តរណកម្មដោយការឲ្យដេកតាមសញ្ញាផ្ទះគេអីតាមយុបធាតអីអញ្ចឹងដែរបើចោះបានណាគេបែកឆ្នាំស្វឹងស្រាឈួតលីមកមលោបធ្វើបាបទៅធ្វើម៉េចអើយតើកូននឹងមានបងស្រីមួយទៀតហ៎បាទបងស្រីមួយទៀតចុះបងស្រីគាត់នៅនឹងឯងបងបងស្រីគាត់មានជីវៈប្រវត្តិដូចគាត់ចាំពីអាយុ10ឆ្នាំឥឡូវកូនស្រីនឹងអាយុ15ឆ្នាំហើយ15ឆ្នាំហ្នឹងកូននឹងខ្ញុំឮតាមពាក្យអ្នកភូមិគេបាទកូននឹងខ្លាចទៅជាចៅហើយកូនបងស្រីគាត់ហ្នឹងគឺថាយាយគាត់ដឹងអញ្ចឹងដឹងដូចកូននឹងអញ្ចឹងបាទអញ្ចឹងពីដើមមកខ្ញុំធ្លាប់ដឹងគេនិយាយអញ្ចឹងខ្ញុំអត់ជឿថាអ្នកណាតែយើងអត់ច្បាស់ហើយលើគេនិយាយតតគ្នាគេថាតែខ្ញុំអត់បានធួនមកព្រោះខ្ញុំអត់ស្គាល់គាត់បាទបងជិះមកណែតិចមកបងអីបាទបាទហ្នឹងហើយគេព្រោះគាត់ដល់ទៅកដាលយ៉ាងតែគេកំពុងតែពៀនតែត្រាញ់ហើយគាត់ឈរអោដៃអញ្ចឹងបាទបាទហើយនេះបងប្អូនជួយមើលណាសភាពរបស់គាត់សំទោសផងរូបរបស់គាត់ដែលបងស្រីគាត់ថតទុកពេលដែលគាត់ជួយងូតទឹកលាងសម្អាតខ្លួនប្រានឲ្យនេះហើយនេះស្នាមនេះស្នាមអឺខ្សែភ្លើងដែលត្រូវវាយហើយនេះខ្នងរបស់គាត់នេះស្នាមឯតែរបួសនឹងជីអីអឺគាត់ថានៅស្នាក់ស្នាមលើរាងកាយរបស់គាត់ហើយសួរនាំគាត់ទៅគាត់ថាយាយគាត់វាយដល់យកខ្សែភ្លើងវាយគាត់បាទហើយនេះពេលដែលខាងបងស្រីប្រទេសឃើញពេលជប់ដែលជប់ថ្ងៃទី28ដែលគាត់ប្រទេសឃើញដេកតាមសញ្ញាផ្ទះអឺនឹងហើយគាត់ក៏ទៅហៅដាស់មកអញ្ចឹងទៅបងប្អូនណាបាទនេះជួយមើលទាំងអស់គ្នានេះកាអាវមិនហ្នឹងបងណាកាអាវស្បែកជើងហ្នឹងបើបងជួយលើកមកតិចមកកាអាវនឹងស្បែកជើងហ្នឹងនេះដែលគាត់ស្លៀកហ្នឹងកាអាវនឹងស្បែកជើងហ្នឹងហើយក្មេងស្រីអាយុ8ឆ្នាំដើរដេកតាមសញ្ញាផ្ទះហើយយើងគ្រូថ្នាក់ខ្លាំងបងប្អូនអើយនេះបាទនេះកាអាវរបស់គាត់ដល់បងស្រីគាត់នៅរក្សាទុកបាទមិនមែនគាត់អត់បោទេប៉ុន្តែគាត់រក្សាទុកដើម្បីឲ្យគេបានដឹងបាទបាទជាប៉ុតាំងបាទហើយនេះរបួសរបស់គាត់បាទនេះខ្នងរបស់គាត់ស្នាមបងប្អូនណាវាក៏សួរគាត់ទៅក៏ប្រាប់ថាយាយវាយដល់ខ្សែដល់ប្រើខ្សែភ្លើងវាយអញ្ចឹងណាបាទនេះដបងដែលដើរដេកតាមសញ្ញាផ្ទះគេហ្នឹងឯងបងប្អូននេះសភាពរបស់គាត់អត់ងូតទឹកទេបងត្រូវឯងមើលទៅណាបាទដបងគឺអត់ងូតទឹកទេតែអាគាត់ឡើងស្មាហើយសក់គាត់នឹងបានចងអញ្ចឹងទេអូនបាទខ្ញុំងូតទឹកកក់សវូឡើងនេះហើយបានខ្ញុំថាអូយហើយចុះចំណាយខ្លួនឯងខ្មៅថៃហ្នឹងយាយវាយហើយខ្ញុំសួរទៀតថាកូនទៅផ្ទះហែអូនជូនទៅផ្ទះទាំងយប់បាទខ្ញុំមកទទួលយោបល់ពីបងខ្ញុំបងស្រីខ្ញុំធ្វើប៉ែខ្ញុំបាទពួកគេបាយពួកឯងក៏ថតចឹងពីខ្ញុំអត់ថាហើយចឹងខ្ញុំអត់ចង់បានលើកទី2ទេព្រោះខ្ញុំធ្លាប់កម្រក់ទឹកភ្នែកខ្ញុំដោយសារគាត់ណាអូនណាបាទបងបាទគាត់ទៅពេលចឹងខ្ញុំនិយាយទៅបងសេចក្តីស្រឡាញ់ជាមួយកូនហ្នឹងបាទមិនថាទៅហើយចឹងខ្ញុំអត់ចង់ពាក់ព័ន្ធទេតែដល់ហើយបងស្រីខ្ញុំបាត់ឲ្យយោបល់ថាថតថតជាផ្កាតាមកបាទហ្នឹងហើយឥឡូវបងបានថតហើយបានតាក់ទងមកកាន់ ABC តម្លងសុំរំលឹកបន្តិចបងប្អូនណាព្រោះកាលពីថ្ងៃមិញគាត់តាក់ទងទៅកាន់ ABC តាមរយៈលេខ Hot News របស់យើងតាក់ទងមកបងកុនចាប់ហើយរាយការណ៍ចូលទៅហ្នឹងដោយក៏អីដែលបងស្រីបានរៀបរាប់អញ្ចឹងហើយដល់ Like ហ្នឹងតម្លងហើយនឹងចាដាក៏បានចុះមកដល់ទីតាំងដើម្បីមើលពីភាពចាស់ស្ដែងរបស់បងអូនស្រីឈ្មោះស្រីម៉ៅបាទដែលគាត់ប្រាប់មកហ្នឹងថាបងអូនស្រីហ្នឹងដេកតាមសញ្ញាផ្ទះគេពេលជប់ឡើងហើយមានប្រវត្តិធ្លាប់ជ័យវាយដល់សួរនាំគាត់ទៅក៏ប្រាប់ថាយាយគាត់វាយគាត់ហើយដេញគាត់ចេញពីផ្ទះអញ្ចឹងណាហើយមិញមានប៉ាឈ្មោះថាប៉ាវឿនណាត្រូវទេប៉ាវឿនហើយនឹងម៉ាក់ឈ្មោះម៉ាក់ធាប៉ាវឿនម៉ាក់ធាមានដឹងអត់ទេថាកូននៅមួយយាយលៀបហើយទៅយាយលៀបវាយហើយអត់ឲ្យចូលផ្ទះនេះហើយបើគាត់ជាឪពុកម្ដាយតើគាត់គិតមិនខ្មិចនៅពេលដែលគាត់ដឹងថាកូនស្រីរបស់គាត់អត់បានដេកក្នុងផ្ទះហើយដេកតាមសញ្ញាផ្ទះគេពេលជប់ឡើងហើយក្នុងពេលហ្នឹងបើសិនជាមានណាគេធ្វើបាបកូនគាត់ហ្នឹងគាត់មិនទៅបាទអញ្ចឹង
ទោះបីជាសភាពជាក់ស្ដែងបងអូនស្រីអត់មានរបួសធ្ងន់ធ្ងរទេមានតែស្នាមស្នាមក៏ពិតមែនប៉ុន្តែយើងក៏អត់អាចបដិបដ ாய் ឲ្យយាយគាត់ធ្វើបាបចៅមិនឲ្យចៅចូលផ្ទះអីចឹងដែរហើយឲ្យគាត់ដេកក្រៅផ្ទះរហូតទៅឬក៏មិននេះក៏មិនបានខាងបងស្រីមិញបងឈ្មោះអីបងខ្ញុំសុំស្គាល់ឈ្មោះបងបងធាក៏មិនបានបងធាឯងគាត់នៅក្នុងផ្ទះហ្នឹងនៅម្ដុំផ្សារបឹងផលិតនៅខាងភូមិអូនដងសង្កាត់ព្រែកប្រាសខណ្ឌច្បារអំពៅបាទហ្នឹងឯងខ្ញុំរនាំតែឃើញបងប្អូនណាហើយសួរពួកគាត់ទាំងអស់គ្នានេះកូនចៅបងណាបងខ្ញុំសូមបញ្ជាក់បន្តិចអញ្ចឹងមកនេថាក្មេងហ្នឹងគាត់ត្រូវយាយវាយយូរហើយត្រូវឯងបាទបាទបងបាទហ្នឹងហើយអញ្ចឹងហីហើយចុះប្រទេសឃើញគាត់នៅពេលយប់ហ្នឹងសំណាងឯងដល់មានតែគេធ្វើបាបគាត់ហ្នឹងមែនទេបងហ្នឹងហើយអញ្ចឹងមកនេថាយាយហ្នឹងក៏ធ្លាប់មកហ្នឹងដែរតែឥឡូវហ្នឹងអត់ឃើញគាត់មកទៀតទេយាយលៀបហ្នឹងអត់មានទេប៉ុន្តែពួកបងបានផ្ដោតដំណឹងទៅកាន់មេភូមិហើយចុះពេលតាក់តងទៅកាន់បាទបាទអូបាទហើយណាបងបាទអាឡូជំរាបសួរប៉ូលីនបាទអូខេអូខេហ្នឹងហើយឥឡូវនេះសភាពរបស់ខ្មែងអាឡូបាទប្រិមត្តជួយសែទាំងអស់គ្នានៅក្នុង page ABC ទៅលងកំពុងតឡាយហើយជាមួយនឹងចាដាផងដែរបាទដាក់ជួយបាទបាទបាទហ្នឹងហើយពីព្រោះឥឡូវនៅក្នុងបន្ទប់ផ្សាយរបស់យើងកំពុងមានពួកគ្រូថ្នាក់ចរាចរណ៍ដែរណាជួយស្ដាប់គាត់តាមសិនបាទហើយអញ្ចឹងហើយឥឡូវហ្នឹងអត់ដឹងយើងត្រូវផ្ដល់ដំណឹងទៅកាន់មេភូមិតាក់តងខាងសមត្ថកិច្ចប៉ូលីសឲ្យគាត់បានដឹកណាបងព្រោះមុនយើងយកក្មេងចេញពីតំបន់ទីតាំងណាមួយយើងក៏ត្រូវតែរាយការណ៍ទៅខាងសមត្ថកិច្ចបាទឲ្យគាត់បានដឹងហើយគាត់ទទួលដឹងដំណឹងពាក់ព័ន្ធជាមួយនឹងព័ត៌មានក្មេងហើយយើងក៏ចង់ដឹងដូចគ្នាថាតើការពុតនឹងយាយគាត់នឹងពិតជាបានវាយគាត់បណ្ដេញគាត់ចេញពីផ្ទះទៅដោយក្មេងបានរៀបរាប់ប្រាប់អត់ណាពីព្រោះយើងអត់ដឹងថាពួកគាត់រស់នៅនឹងមិនដែរជួនកាលទៅលោកគាត់ខូចគាត់អីយាយគាត់វាយបដាអីចឹងណាគាត់ថាបាក់ដែរបដាយកប្រធានអីក្មេងប៉ុណ្ណឹងយើងយកទោះបីដោយដេញចេញពីក្រៅផ្ទះអីនឹងងាប់ហើយតែខ្ញុំមនុស្សធំខ្ញុំមិនហ៊ានចេញពីផ្ទះខ្ញុំផងបាទបាទអរសូមបញ្ជាក់ម្ដងទៀតបងប្អូនណាទីតាំងនៅក្នុងម្ដុំផ្សារបឹងផលិតនៅភូមិអូនដងសង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅហើយដំឡូងឯចាដាបានចុះមកដល់ទីតាំងផ្ទាល់បាទអាឡូប៉ូលីនបាទអាឡូបាទយើងកំពុងឡាយហើយចង់ឲ្យខាងលពូឈ្មោះថាវឿនហើយនឹងបងស្រីឈ្មោះថាបងធាណាបាទឲ្យគាត់បានដឹងដែរព្រោះយើងអត់ដឹងថាតើគាត់ដឹងថាកូនគាត់នៅមួយម្ដាយគាត់ហ្នឹងហើយម្ដាយគាត់ធ្វើបាបបែបហ្នឹងអត់ព្រោះលើថាតែធ្វើការនៅឆ្ងាយអាឡូបាទជួយសែទាំងអស់គ្នាប្រិមត្តណាជួយសែទាំងអស់គ្នាបាទអូខេតោះអូនមកនេះមកអូអូនមកគេចាំណាស់អូនមកអូគេឲ្យប្រឡាក់ឲ្យមកចាំណាស់អូចាំមកចាំមិញមកចាំមិញមកទៅមកអឡោអូនលឿនអូនលឿនលឿនអូនលឿនថ្ងៃព្រឹកមកបងស្រីគឺគាត់មានបញ្ហាដោយសារតាលោកយាយរបស់គាត់ព្រមទៅជាមួយនឹងខ្សែភ្លើងណាស់ហើយអាចនឹងធ្វើតែ8ឆ្នាំទេអីគេធ្វើបានអញ្ចឹងឥឡូវឲ្យក្រុមការងាររបស់យើងនៅក្នុងបន្ទប់ផ្សាយតាក់ទងទៅខាងសមត្ថកិច្ចសិនហើយសភាពចាក់ស្ដែងរបស់អូនស្រីគឺបើព្រៃរបស់យើងគាត់បានឃើញអញ្ចឹងអូនស្រីគឺគាត់អត់មានរបួសឈឺចាប់អីទេព្រោះរបួសនឹងសតែរបួសហើយនឹងស្នាមស្នាមរបួសចាក់ចាញ់នឹងឯងបាទហើយយើងតាក់ទងទៅខាងសមត្ថកិច្ចរបស់យើងឲ្យគាត់ដឹងដំណឹងនឹងសិនឬជួយដំណឹងកាន់គាត់ហើយដើម្បីសមត្ថកិច្ចរបស់យើងគាត់ចុះទៅជួយនាំខាងលោកជ័យឈ្មោះលោកជ័យលៀបណាបងណាបាទតែនៅជួរខាងនេះមែនទេ
បាទបាទមិនទៅតាមប៉ុណ្ណឹងឆ្នាំឡងមិនតែបានទេមិនទៅតាមអាយុ8ឆ្នាំចា៎ហើយឲ្យពេក5ទៀតចាំគេតែមិនបានអីក៏100អញ្ចឹងណាចា៎នេះអត់សោះហ្មងបាទមានខមមិនបាញ់មកយើងស្គាល់ទេមើលទៅស្គាល់បងអូនស្រីនេះបាទនេះប្រិមមិនបានសិនជាប្រិមមិនបានស្គាល់បងអូនស្រីអាចខមមិនបានណាគឺក៏អាចតោងមកផ្សេង ABC តក៏បានដែរប្រិមមិនឬក៏ព្រះមរណាដែលស្គាល់អាណាព្យាបាលរបស់គាត់មកតាមរបស់គាត់ណាបាទព្រោះឥឡូវហ្នឹងតិចទៀតបន្ទាប់ពីយើងជួបបងស្រីហើយយើងតែកតទៅខាងសមត្ថកិច្ចហើយនៅលោកគ្រូមេភូមិណាហើយចាំមើលតែយើងអាចទៅជួបជាមួយនឹងលោកជ័យរបស់គាត់បានអត់ទេថាព្រោះគាត់មានបញ្ហាអីណាអាឡូអ្នកសួរបាទនេះបាទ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 ណាណាមកជួយស្ដាប់ទាំងអស់គ្នាមកបាទឥឡូវយើងធ្វើការផ្សាយសម្លេងលើទូរទស្សន៍ដើម្បីបងប្អូនបានជួបបានដែរតែក៏ពេលមកអត់មានធ្វើទុកអីណាបងឲ្យបងអូនឈឺចង់ចាក់កន្លែងណាមីដបងខ្ញុំគាត់ស្អាតទៅទៅឈឺតែណាបាក់បាក់ដែរណាបាក់ហើយអាឡោះបងជំរាបសួរបាទបាទជំរាបសួរខាងនេះនៃបងកុនចាស់ប្រិមត្តតែកំពុងតែស្ដាប់ការផ្សាយរបស់ ABC ឥឡូវនេះដំឡូងបានចុះមកដល់ទីតាំងហើយយើងក៏កំពុងតែធ្វើការ live តនៅក្នុងเพจ ABC ដូចគ្នាតែបងជាមួយនៅរឿងបងស្រីដែលអ្នកមីងគាត់តាក់ទងទៅនៅក្នុងមកបងកុនចាស់ផ្ទាល់ហ្មងហើយទីតាំងដែលដំឡូងចុះមកនោះនៅក្នុងនៅម្ដងស្ថាបបងផលិតនៅភូមិអូនរងសង្កាត់ព្រៃប្រាក់ខណ្ឌច្បារអំពៅតែឥឡូវនេះដំឡូងបានចុះមកដល់ទីតាំងផ្ទាល់ជួបជាមួយនៅខាងអ្នកមីងហើយនៅបងស្រីផ្ទាល់សភាពចាក់ស្ដែងរបស់គាត់ហ្នឹងបានន័យថារបួសនៅលើរាងកាយរបស់គាត់ជីហីគាត់ថានៅសល់បន្សល់ទុកនៅស្នាក់ស្នាមជួនខ្មៅឆ្លោតឆ្លោតហ្មងនៅលើរាងកាយរបស់គាត់ហ្នឹងដល់ទៅគាត់ទៅគាត់ប្រាប់ថាត្រូវជ័យប្រើខ្សែនឹងធ្វើការបាយគាត់អីចឹងទៅបាទហើយដេញគាត់អត់ឲ្យចូលទៀតហើយឲ្យដេញទៅតាមសញ្ញាផ្ទះដូចខាងអ្នកមីងគាត់ផ្ញើជារូបភាពហ្នឹងផ្ញើជារូបភាពហ្នឹងទៅកាត់ភេទរបស់ជាងចឹងណាបងបាទបាទហើយឥឡូវហ្នឹងជួបជាមួយនឹងក្មេងហើយឲ្យបងបញ្ចាក់ព្រះសួរនាំបងគាត់តិចទៅព្រោះអីគាត់អាចនិយាយបានអីធម្មតាទេណាបាទនេះភេទគាត់ចា៎អីរូបភាពរបស់គាត់មកគេងនៅតាមស្រាប់ផ្ទះគេប្រិមិត្តនេះគឺសភាពដែលគាត់មកគេងនៅមុខផ្ទះមកគេកាលពីយប់ដូចជាយប់ពី3យប់មុននៅម៉ោង2:10យប់ប្រិមិត្តនេះគឺសភាពរបស់គាត់សម្លៀកបំពាក់របស់គាត់ចានេះគឺស្នាមស្នាមដែលត្រូវដែរលោកយាយគាត់ប្រើអំពើហិង្សានៅលើខ្លួនរបស់គាត់ដែលប្រើជាមួយនឹងខ្សែភ្លើងនេះគឺត្រូវដៃដោយតាមជាអ្នកមីងក៏បញ្ជាក់មកមុនដែរថាមុននឹងគាត់ជួបជាមួយនឹងមួយក្មេងសេម្នាក់នេះដំបូងហ្នឹងគឺមានស្នាមរបួសដែលត្រូវក្បាលដូចគ្នាមានបែកក្បាលបែកអីដែរចឹងណាចានេះរូបកន្លែងដែលគាត់គេងមិនដែរចង់ឲ្យតារីទៅចាក់ចៃអត់ចង់មើលចៃមើលចាក់បងស្រីមើលបបាក់ខ្លាំងហ៎អាពេលដែលគាត់វាយនឹងឈឺខ្លាំងទៅហ៎បាទឥឡូវកូនចាំតែនៅមួយយាយទាំងអស់បាទបាទបាទបងបាទនឹងឥឡូវនឹងគឺបាទចង់ទៅជួបគាត់ដើម្បីសួរនាំគាត់ដែរដើម្បីដឹងច្បាស់ថាតើអូនសុំមកដៃទីមកអូនបងគាត់ដូចចៅនៅបញ្ហាប្រហែលខែដែលនេះអត់ទេព្រោះនេះគាត់
ធ្លាប់និយាយខ្លួនដល់នេះក៏ប្រាប់ថាពីមុនមកយើងក៏ធ្លាប់បាយដែរបាយបាយក្បាលអញ្ចឹងទៅធ្លាប់មកនៅចាស់ក៏ម្ដងហើយហើយក៏កូននឹងជាទៅលោកយាយហ្នឹងក៏មកយកពីគាត់ត្រឡប់ទៅរស់នៅវិញព្រោះមួយរយៈក្រោយមកទៀតហ្នឹងគឺចាប់ផ្ដើមក្មេងហ្នឹងរត់ចេញពីផ្ទះមកដេកតាមសម្រាប់ផ្ទះដល់ពេលគាត់ទៅធ្វើទៅគាត់ក៏លំមកតែ3ថ្ងៃជាងហើយលោកយាយហ្នឹងអត់ឃើញមករកចាយគាត់ទេហើយអត់បានមកសួរលំបងស្រីដូចគ្នាតែព្រាមហ្នឹងពីមុនមកពេលដែលក្មេងហ្នឹងត្រូវគេបាយបាយក្បាលយាយបាយបាយក្បាលហ្នឹងគាត់ក៏បានជូនដំណឹងទៅកាន់លោកពូមេពុំឲ្យអូនរងឲ្យគាត់បានដឹងដែរអញ្ចឹងណាបងបាទបាទបងកញ្ចាក់មានយើងជុំមួយខាងដាក់វិញបន្តិចទៅព្រោះតែមានគាត់ទីណាមើលក្មេងណាសុំជុំមួយគាត់ជុំនាំគាត់បន្ថែមហ្មងបាទ Hello មើលអត់ចាចាកំជុំអូនកំជុំអត់អីទេមិនឃើញគាត់ទេនៅសម្រាប់តែគេអូនតែចាពេលដែលខ្ញុំមកពីធ្វើការវិញខ្ញុំឡើងអត់អីទេណាពួកបងមកជួយណាខ្ញុំអូនកំជុំខ្ញុំអូនអត់អីទេណាកំភៃណាឥឡូវពួកបងអត់ឲ្យត្រឡប់ទៅនៅមួយជ័យវិញឯងកំភៃបងឯងស្គាល់លេខទូរស័ព្ទម៉ាក់តាអត់ខ
អត់ស្គាល់ទេមិញគាត់ប្រាប់ថាគាត់មានប៉ាឈ្មោះប៉ាវឿនណាបើបងជិះប្រាប់តិចណាប៉ាវឿនគាត់ប្រាប់ថាប៉ាគាត់ឈ្មោះប៉ាវឿនហើយម្ដាយគាត់ហ្នឹងឈ្មោះម៉ាធាចាខ្ញុំអត់បានដឹងដែរអូនខ្ញុំអត់បានដឹងទេណាថតសិយាទេខ្ញុំអត់បានដឹងអូនលឺសូតាថានេះពួកអីខ្ញុំសួរប្រធានគុំពីដើមពីមុនមុនតែមុននឹងការហែកហ្នឹងគាត់ថានិយាយទៅយ៉ាងហ្មងនិយាយមកម៉ាត់យ៉ាងខ្លីគឺត្រង់ខ្លួនថាគាត់អត់ដឹងថាយ៉ាងម៉េចខ្ញុំអត់ហ៊ានខាតទេអូនខ្ញុំអត់ហ៊ាននិយាយទេតើអូនចង់មកជួបតើចានេះសភាពចាក់ស្ដែងរបស់គាត់ប្រិមិត្តដែលលោកយាយគាត់ដើមចេញទៅផ្ទះហើយគាត់ដាក់ដីតាមសច្ចៈផ្ទះបងស្រីគាត់ទៅឃើញហើយគាត់ថតទុកមេស្រីយុទៅ8ឆ្នាំហើយដីតាមសច្ចៈផ្ទះជាយុបត្រីនេះហើយមានស្នាក់ស្នាមនៃការវាយគាត់ប្រាប់ថាយាយគាត់តែខ្សែភ្លើងពេញខ្នងរបស់គាត់នឹងឯងបាននេះចាស្នាមស្នាមខ្លាំងណាស់បាននេះបងស្រីគាត់ទៅឃើញដបងចាតកកត់មួយផងនេះបាទវាយជន់ស្នាមពេញខ្លួនបានអត់បានជូនតាមសំណងបងប្អូនបងជូនបានទាំងអស់ចាអ្វីដែលបងមើលឃើញនឹងការចាក់ដែងចាចាអំពត្រាណអរគុណបាទនឹងចឹងប្រិមត្តបងជើងដែលទស្សនាការ live page ABC ឥឡូវនេះបងប្អូនជួយមើលប្អូនតិចមកថាតើស្គាល់គាត់អត់ទេព្រោះតិចទៀតហ្នឹងដំឡូងយើងនឹងចុះទៅទីតាំងផ្ទះរបស់លោកយាយផ្ទាល់ដែលមានការសហការពីខាងលោកពូមេភូមិឬជាខាងផុសសមត្ថកិច្ចណាមិញបាទដើម្បីទៅសួរនាំឲ្យខាងមេភូមិបលិសគាត់ចុះទៅសួរនាំពីខាងលោកយាយមកវិញថាតើគាត់ពិតជាវាយចៅគាត់ហើយបដិញ្ញចៅស្រីរបស់គាត់អាយុទៅតែ8ឆ្នាំហ្នឹងចេញពីផ្ទះដើរដេកតាមសញ្ញាផ្ទះគេមែនអត់ហើយបើសិនជាអញ្ចឹងហើយមិនក៏ក្មេងស្រីនឹងគាត់ដើរដេកតាមសញ្ញាផ្ទះគេពេញនឹងហើយមិនក៏អត់តាមរកចៅរបស់គាត់អញ្ចឹងហើយចង់ដឹងថាតើក្មេងស្រីនឹងនិយាយមកនឹងជាការពិតដូចអីដែលខាងនិយាយគាត់ធ្វើបាបមែនអត់អញ្ចឹងណាអញ្ចឹងយើងត្រូវទៅដឹងរឿងនឹងឲ្យច្បាស់លម្អិតទាំងអស់គ្នាព្រោះយើងអត់អាចបដិឲ្យគាត់ដើរដេកតាមសញ្ញាផ្ទះគេធ្វើបាបគាត់អីបែបនឹងអញ្ចឹងទេនេះបងប្អូនមើលក្មេងស្រីអាយុទៅតែ8ឆ្នាំហើយគាត់ចេះណាបងប្អូនហើយគាត់ប្រាប់ថាគាត់មានម្ដាយហើយមានប៉ាឈ្មោះប៉ាវឿនម៉ាក់ឈ្មោះម៉ាក់ធាហើយអត់ខានជួបប៉ាម៉ាក់គាត់យូរហើយយូរមកលេងម្ដងទេហើយអញ្ចឹងពេលប៉ាម៉ាក់មកលេងមានដាប់ប្រាប់យកប្រាប់ប្រាប់ប៉ាប្រាប់ម៉ាក់ថាត្រូវយាយវាយអីអត់ទេម៉ៅអត់មិនបានឲ្យហ៊ានប្រាប់ប៉ាម៉ាក់អញ្ចឹងយាយគំរាមមែនអូនមានគំរាមអត់ទេយាយមានគំរាមទេយាយមានប្រាប់អត់ប្រាប់ថាកុំអត់ប្រាប់ម៉ាក់ប៉ាអត់តែប្រាប់វាយអីអញ្ចឹងមានអញ្ចឹងអត់គាត់បានប្រាប់គំរាមអញ្ចឹងណោះបានន័យថាគំរាមមិនឲ្យប្រាប់ប៉ាម៉ាក់អញ្ចឹងទៅហើយអីចុះអាពេដែលគាត់វាយយកខ្សែភ្លើងមកវាយភ្លាមភ្លាមនឹងឈឺមានគាត់មានយកថ្នាំយកអីមកលាបឬក៏យកស្រីម៉ៅទៅប៉ែតទេម៉ៅគាត់អាយអីចាំប៉ែតអត់ទុកឲ្យស្រីម៉ៅឈឺខ្លួនក្តៅអញ្ចឹងទៅបាទបងបាទនៅម្ដុំផ្សារបឹងផលិតបងបងសឿនភីទីតាំងនៅម្ដុំផ្សារបឹងផលិតនៅខាងភូមិអូនដងសង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅនៅភ្នំពេញទេបងណាបាទអីយើងទទួលព័ត៌មានពីខាងបងស្រីធាប៉ះតាក់តងទៅកាន់ ABC នឹងតាំងពីថ្ងៃដែរមកបងកូនចាប់ណាហើយដំឡូងឲ្យក្រុមការងាររបស់យើងយ៉ាដាទើបតែបានចាប់មកដល់ទីតាំងនឹងយើងរកទីតាំងតម្រង់ទៅឃើញព្រោះនៅតំបន់ហ្នឹងក៏លុបកលិតដែរបងណាបាទហើយនេះអ្នកស្រុកអ្នកភូមិអ្នកជិតខាងគាត់នៅពេញហ្នឹងគាត់ក៏ផ្ដល់ព័ត៌មានមកអត់ខុសអីពីបងស្រីគាត់ប្រាប់ហើយក៏អត់ខុសអីពីខាងអ្នកមីងដែលជាម្ចាស់ផ្ទះយកបងស្រីមកស្លៀកពាក់យកបងស្រីមកមើលការខុសត្រូវដែរហើយដបងដែលធ្លាប់វាយហ្នឹងគឺគាត់បានជូនដំណឹងទៅកាន់លពូមេភូមិដែរនៅណាមីងបាទមេភូមិដឹងហើយប៉ុន្តែរយៈពេលមានបញ្ហាហ្នឹងប្រហែលខែណាមីង
បាទ4 5ខែហើយបាទបាទអញ្ចឹងម៉ៅឥឡូវទៅមួយពួកបងណាទៅហ៎ទៅមួយពួកបងហ៎ទៅ ABC ហ៎ម៉ៅទៅមើលនិយាយឲ្យលឺលឺមកណាទៅហ៎ចង់ទៅអត់ចង់ទៅអត់ចង់ណាឬទៅនៅមួយយាយវិញទៅណាហ៎ឆ្លើយកូនឆ្លើយអត់ទៅវិក្បាយកូនទៅនៅមួយយាយវិញអត់អត់ទេនិយាយវិញហ៎កូននិយាយអត់អញ្ចឹងកូនចង់ទៅនៅជាមួយ ABC មែនទេអញ្ចឹងហ៎អស់មកណាគាត់ឲ្យកូនឬអត់កូនទៅនៅជាមួយទេមានណាគាត់ល្អណាស់ណាអំចុះចាញ់ឲ្យផុតតូនកំចុំអូនម៉ែកំចុំដឹកម៉ាក់អីដឹកម៉ាក់អីហើយអត់ទេមិនបានអត់ដឹកម៉ាក់ចឹងអត់ទៅអីអូនតែម៉ាក់អត់ដើរមកមើលកំចុំកំចុំកូនទៅពីផ្លាហានណាកូនណាកូនមានភាពផ្លាហានកូនយកឡើងកូនដើរគេតាមសញ្ញាទេគេកូនអត់ខ្លាចកូនដើរជោកតាមភ្លៀងម៉ែអើគាត់អត់នៅទេបងគាត់ក៏អត់ដឹងថានៅណាដែរយើងក៏អត់ដឹងច្បាស់ដែរចាំមើលតិចទៀតយើងទៅផ្ទះលោកយាយជាមួយនៅខាងប៉លីសហ្នឹងដើម្បីសួរនាំពីប្រភពហើយនឹងកន្លែងរស់នៅប៉ាម៉ាក់គាត់ដើម្បីយើងតាក់ទងផ្ដោតដំណឹងឲ្យពួកគាត់បានដឹងណាបងណាបាទម៉ែអើក៏មិនប្រកាសថាគាត់ដឹងថាកូនគាត់ត្រូវនៅមួយយាយហើយយាយគាត់ធ្វើបាបឬក៏យាយឬក៏ឪពុកម្ដាយនឹងអត់បានគិតគូរដល់កូនណាមិនដឹងថាគាត់ទៅណាទៅធ្វើការអីបានជាទុកកូនឲ្យនៅមួយយាយអញ្ចឹងហើយលឺសីម៉ែនិយាយថាអត់ដាល់ឃើញពុកម៉ែផងយូរយូរមកម្ដងឃើញសំបីតែដឹកក៏អត់ដឹកផងនេះធ្វើមិនទៅនិយាយមកម៉ាត់យ៉ាងខ្លីគឺគាត់ឆ្លាញ់ទៅចៅប្រុសគាត់ទេអូនគាត់មានចៅម៉ាក់អ្នកទេមានចៅប្រុសមួយទៀតគាត់ឲ្យរៀនត្រឹមត្រូវម៉ែឪពុកម្ដាយទៀតញ៉ាំលុយមកឲ្យរៀនត្រឹមត្រូវតែចំពោះម្ដាយកូននេះអត់ដឹងថាបែបណាខ្ញុំអត់បានដឹងទៅតាមបណ្ដាមកគាត់ទេណាអូនបាទបាទខាងការតំដាននេះអូនចង់មកឲ្យសួរខ្លួនឯងខ្លួនឯងខ្លួនអត់បានដឹងទេបាទចាំម៉ែឥឡូវបងសួរបន្តិចណាបើសិនជាប៉ាហើយម៉ាក់គាត់មកយកម៉ៅទៅរស់នៅមួយម៉ៅព្រមទៅហ៎មិនទៅខ្លាចប៉ាម៉ាក់យកម៉ៅមកនៅមួយយាយវិញឬក៏មិនមើលប្រាប់បងណាសំណុកបងសំណុកបងប្រាប់ប៉ូលីសឲ្យប៉ូលីសគាត់បានដឹងណាណាម៉ៅប្រាប់បងគាត់យកគាត់ឲ្យនៅមួយយាយវិញអញ្ចឹងពីមុនមកម៉ៅក៏ធ្លាប់អត់ធ្លាប់អត់ព្រមរស់នៅមួយយាយទេមែនទេតែគាត់នៅតែយកម៉ៅមករស់នៅមួយជ័យវិញតដែរអត់ណាស់ថាបាក់ដែរមែនប្រាប់ថាអត់ចង់នៅមួយជ័យតែអត់បានប្រាប់ថាជ័យវាយណាម៉ៅអត់ដឹងថាប៉ាម៉ាក់គាត់នៅណែបងព្រោះតាមអីគាត់ប្រាប់មកក៏ប្រាប់ថាប៉ាម៉ាក់គាត់នៅម្ពិញហើយគាត់អត់ស្គាល់ថាប៉ាម៉ាក់គាត់នៅម្ពិញនៅម្ដុំណាទេសីម៉ៅយូរទៅតែ8ឆ្នាំលោកជ័យជំរាបសួរបាទបាទមកម៉ាក់ជ័យអញ្ជើញមកម៉ាក់ជ័យបាទមកយាយចូលចិត្តតិចមកមកយាយចូលចិត្តតិចមកបាទខ្ញុំឃើញគាត់ហ្មងឃើញខ្ញុំឡើងមកដើរតាមនេះមកខ្ញុំអីអីណាស់ខ្ញុំមកដល់ហើយខ្ញុំបើទៅចញ្ញាយើងជាមួយទាំងឯដូចខ្ញុំភ័យណាស់បងណោះចុះសក់សក់សាប់តែឃើញមកដេកអីឯងភ័យភ្លើងសង្កត់ណាស់ដើរផ្លូវហ្នឹងខាងណាតាភ្លើងភ្លើងណាបាទអត់ពីថ្ងៃណាអត់មានបាយញ៉ាំទេអូនអត់មានតែគេឲ្យអត់បាយញ៉ាំមានអត់អត់មានបាយញ៉ាំញ៉ាំទៅវាប្រហែលណាព្រោះហើយចុះលោកយាយស្គាល់យាយបោះសៃម៉ៅគេយាយលៀបហ្នឹងណាបាទហើយយាយនឹងក៏លោកយាយនឹងគាត់មិនទៅបានមកវាយចៅគាត់ចឹងហើយដេញចៅចេញពីផ្ទះទៀតនេះគាត់មានតែចឹងបានគិតថាយ៉ាងណាផងលោកគ្រូចុះពីមុនមកធ្លាប់វាយហើយដេញចេញពីផ្ទះចឹងដែរចេះទៅបើថាមើលចៅអត់កើតឲ្យទៅរស់នៅមួយម៉ែឲ្យគេវិញតាក់តងប្រាប់ទៅ
ហើយអញ្ចឹងបើសិនជាបដ ாய் ក្មេងដេញក្មេងចេញពីផ្ទះជួបប្រធានអញ្ចឹងចុះបើគេធ្វើបាបក្មេងធ្វើម៉េចទៅនេះចាំលោកចាប់អីយកក្បត់ចោលទៅងាប់ទៅទៅបងបងមួយបងបាទខ្ញុំតែខាងក្រុមការងារឲ្យបងស្រីគាត់មួយទៅទៅជាយ៉ាងណាបងដល់តាមទៅតាមខ្លួនយាយគាត់នៅតែឯងអត់មានតានៅមួយគាត់ទេហើយគាត់ត្រូវមើលចៅអូចៅប្រុសមួយទៀតណាយុប៉ុន្មានទៅបាទតែគ្នាហ្នឹងលោកគ្រូបាទតែចៅប្រុសហ្នឹងអត់ដាល់ធ្វើបាបអីចឹងទេលលលស្រីម៉ៅគាត់ខូចគេនៅមកយាយហីបាទតែយ៉ាងណាមកដេញដេកតាមចាផ្ទះសយ៉ាផ្ទះគេអញ្ចឹងមិនកើតនេះប្រិមិត្តបងប្អូនអ្នកចិត្តខាងគាត់នៅជំនវិញនឹងហើយគាត់បានផ្ដល់ព័ត៌មានមកហើយពួកគាត់យកចិត្តទុកដាក់ឲ្យជឿឆ្អាខ្វល់ខ្វាយគាត់ថាឃើញដេកតាមសយ៉ាផ្ទះគេអញ្ចឹងគាត់ក៏អាណិតណាហើយក៏ឃើញយាយវាយដេញជាពីផ្ទះជារឿយរឿយអញ្ចឹងមកបាទតែគាត់ថាស្រីម៉ៅគាត់ស្រឡាញ់បងស្រីទេឲ្យតែយាយគាត់វាយអញ្ចឹងទៅគាត់មកដេកសយ៉ាផ្ទះក្បែរក្បែរនឹងដើម្បីមករកបងស្រីដែរណាបាទនឹងឯងអញ្ចឹងឥឡូវហ្នឹងក្រុមការងារក្នុងតុបផ្សាយគាត់តាក់ទងខាងសមត្ថកិច្ចហើយណាមិញណាចាំមើលតិចទៀតគាត់ចោះមកដល់យើងនឹងទៅផ្ទះលោកយាយនៅជ្រុងចិត្តហ្នឹងទេប្រហែលជាប្រហែលម៉ែទៅបាទនេះសំណាងឯណាដែលរបួសនៅលើខ្លួនហ្នឹងជាបាទជាឯងរបួសហ្នឹងគ្រាន់តែយើងអត់ទាន់ដឹងថាប៉ះទង្គិចផ្នែកខាងក្នុងអីមិនខ្លះប្រិមិត្តណាបាទយើងអត់ដឹងថាមានការប៉ះទង្គិចផ្នែកខាងក្នុងអីមិនខ្លះទេពីព្រោះដោយសារតែកលងឃើញស្នាមស្នាមនៅលើខ្លួនរបស់គាត់ហ្នឹងជួមខ្មៅដោយសារតែការយកខ្សែភ្លើងមកវាយណាបាទនេះជួយមើលទាំងអស់គ្នានេះបងស្រីគាត់ឃើញភ្លាមភ្លាមនៅពេលជប់ដំបូងដែលអូនស្រីគាត់មកដេកតាក់សយ៉ាផ្ទះហ្នឹងបាទនេះសភាពរបស់គាត់ពេលជប់បាទពេលមកជួយមើលនេះបាទទឹកក៏អត់មានងូតទេខ្លួនប្រឡាក់ប្រឡូកស្អុយអត់ដាបានងូតទឹកអីទេសក់បាលស្ពេសពុះໃຫ້ស្នាមដៃនេះបងប្អូនជួយមើលណាខ្សែភ្លើងវត្តក៏ប្រាប់ថាខ្សែភ្លើងវត្តនេះនេះខ្នងរបស់គាត់អូអញ្ចឹងដែកអាដែកកាយកាអាវរបស់យើងហ្នឹងបាទនេះស្នាមខ្នងរបស់គាត់ហ្នឹងបងប្អូនជួយមើលបាទនេះដៃគាត់ហ្នឹងក៏មានដែរវត្តសិតតែអាដែកកាយកាអាវយើងដែកអីនោះហ្នឹងបាទបងស្រីគាត់យកមកទៅគាត់ងូតទឹកស្លៀកពាក់កាអាវថ្មីថ្មីឲ្យនេះបងប្អូនឃើញហីដេកតាមសយ៉ាផ្ទះគេបែបអញ្ចឹងហើយបើសិនជាមានអាណាគេចិត្តខ្មៅមកធ្វើបាបទៅមនុស្សឥឡូវទុកចិត្តមិនបានបើសវឹងអួរពនួរជក់គ្រឿងញៀនបែកឆ្នាំមនុស្សធំធម្មតានៅចាក់ធ្វើបាបបានចុះតម្រំក្មេងស្រីដេកហើយគ្មានកម្លាំងមកពីណាបាយក៏អត់ទឹកក៏អត់នេះបាទណាធំណាស់ដៃស្នាក់ស្នាមរបួសចាស់ចាស់តែគាត់ជីអីបងប្អូនណាព្រោះអីនៅលើរាងកាយរបស់គាត់ហ្នឹងគឺនៅតែស្នាមទេតែយើងអត់ទាន់ដឹងថាវាអាចនឹងប៉ះទង្គិចផ្ទាល់ក្នុងអីរហូតពីមុនមកអត់ព្រោះតិចទៀតហ្នឹងបើសិនជាយើងជួបមួយស្ពលីហើយប្រហែលដំឡូងនឹងយកគាត់ទៅ visual ហើយយើងយកគាត់ទៅហ្នឹងយើងនឹងយកគាត់ទៅមន្ទីរពេទ្យដើម្បីឲ្យខាងពេទ្យគាត់ត្រួតធ្វើការ check ទៅលើសុខភាពរាងកាយរបស់គាត់ហ្នឹងណាមីងតែមកជួយ share ទាំងអស់គ្នាសង្ឃឹមថាតិចទៀតហ្នឹងយើងបានជួបមួយយាយបាទយាយដែលធ្វើបាបចៅហ្នឹងតាមរយៈសមត្ថកិច្ចក៏ដូចជាមេភូមិព្រោះគាត់កំពុងចេញដំណើរមកហើយហើយសង្ឃឹមថាបានជួបជាមួយនឹងឪពុកម្ដាយរបស់ក្មេងដូចគ្នាអញ្ចឹងបងប្អូនបងយើងជួយ share ទាំងអស់គ្នាទៅដើម្បីរកគ្រួសារណាមិនដឹងថាឪពុកម្ដាយក្មេងហ្នឹងគាត់ដឹងអត់ប៉ាវឿនហើយនឹងម៉ាធាបានស្ដាប់លើការផ្សាយនិងការ live page ABC ក៏សូមចូលរួមដឹងព័ត៌មានពាក់ព័ន្ធជាមួយកូនផងព្រោះឪពុកម្ដាយទៅឆ្ងាយអត់នឹកគ្នាដល់កូនណាដល់ថ្នាក់សេម៉ៅគាត់ថាគាត់ឪពុកម្ដាយរបស់គាត់ក៏អត់ចង់នៅជាមួយផងបាទហ្នឹងហើយអរគុណអ្នកមីងណាអរគុណច្រើនបាទលោកយាយអរគុណអរគុណច្រើនបាទឥឡូវនេះយើងរងចាំខាងសមត្ថកិច្ចរបស់យើងមកអញ្ចឹង
សង្ឃឹមថាយើងអាចជួយក្មេងនឹងបានហើយយើងក៏មិនបដឲ្យគាត់នៅក្នុងសភាពបែបនឹងបន្តទៀតដែរបើទោះបីជាក្មេងគាត់ទៅពឹសអីយ៉ាងម៉េចក៏ដោយតែយាយគាត់ធ្វើអញ្ចឹងទទួលយកអត់បានទេណាមកកំហុសក្មេងក្មេងលពឹសបាទដាក់ទោសដោយការដេញចេញពីផ្ទះដេញតាមស្រាប់ផ្ទះគេអញ្ចឹងមិនកើតមែនបងខ្ញុំចង់មើលមុខយាយអឺតឡងក៏ចង់ជួបគាត់ដែរប៉ុន្តែឥឡូវយើងចាំសមត្ថកិច្ចសិនណាបាទចាំមើលសមត្ថកិច្ចរបស់យើងទៅមកដល់ហើយយើងនឹងទៅទាំងអស់គ្នាប្រិមិត្តណាបាទនេះអ្នកសក់អ្នកភូមិអឺទីតាំងនៅម្ដុំសាបឹងផលិតនៅភូមិអូអណ្ដូងបាទឃុំអសំទុសសង្កាត់ច្បារសង្កាត់ប្រៃប្រាសខណ្ឌច្បារអំពៅបាទអានេះបានបងស្រីឯងគាត់ជួយមើលការខុសត្រូវបងធាគ្រប់យ៉ាងហ្មងហ្នឹងឯងបងមិនគេឲ្យថាក្មេងវាអញ្ចឹងឯងបាទកុំយំអូនអត់អីឯងអញ្ចឹងបាទឥឡូវនេះស្រីម៉ៅគាត់សម្រេចចិត្តថាគាត់នឹងទៅជាមួយនឹងដំឡូងហេយ៉ាដាទៅ ABC ឲ្យហើយអញ្ចឹងយើងចាំតាខាងសមត្ថកិច្ចរបស់យើងនៅពេលបន្តិចទៀតទេហើយយើងនឹងទៅផ្ទះលោកយាយកុំយំអូនកុំយំអត់អីបងឥឡូវគាត់មានសុខភាពអីបងណាហើយ ABC សូមអរគុណបងសូមទោសបងណាអរគុណច្រើនអរគុណលោកយាយណាអរគុណបាទអរគុណចំពោះទឹកចិត្តបងដែលបានជួយតាក់ទងផ្ដល់ព័ត៌មានដល់ ABC ហើយបានជួយក្មេងទៀតបាទឥឡូវនេះយើងចាំតែសមត្ថកិច្ចរបស់យើងមកបន្តិចទៀតទេដើម្បីយើងទៅជួបមួយលោកយាយនឹងផ្ទាល់ហើយប្រហែលជាអត់ទៅមួយបងទៅជួបមួយយាយឯណោះអត់ទៅទៀតទៅអត់ឬក៏អត់ទេព្រោះអីគាត់ខ្លាចទៅក៏ហ៊ានទៅអញ្ចឹងទៅឲ្យពួកយើងទៅវិញដោយខាងសមត្ថកិច្ចរបស់យើងគាត់ចោះទៅសួរនាំតាមហ្នឹងតែឥឡូវនេះយើងយកក្មេងចេញពីទីតាំងហ្នឹងសិនបងប្អូនណាដើម្បីឲ្យគាត់មានភាពកក់ក្ដៅក្នុងចិត្តគាត់ដើម្បីឲ្យគាត់បានសុខចិត្តថាគាត់ចេញផុតពីកន្លែងដែលត្រូវគេធ្វើបាបគាត់ហើយអញ្ចឹងសង្ឃឹមថាតាមរយៈការ Live Page ABC បងប្អូនណាបាទសង្ឃឹមថាបងប្អូនរបស់យើងគាត់ជួយ Like ជួយ Share ទាំងអស់គ្នាហើយដើម្បីឲ្យឪពុកម្ដាយរបស់ក្មេងហ្នឹងគាត់បានដឹងអញ្ចឹងបងប្អូនបងជួយសែទាំងអស់គ្នាទៅព្រោះឥឡូវនេះដំណងយកគាត់ទៅនោះនៅជាមួយនឹង ABC សិនណាបងណាហើយជម្រើអពមម្ដាយព្រោះសារសេចក្ដីបងប្អូនរបស់សេចក្ដីគាត់តាក់ទងមកយើងនឹងធ្វើការ Live និងសបស្ដាយជាព័ត៌មានឲ្យបងប្អូនទៅរបស់យើងគាត់បានទៅជាបន្តបន្តទៀតតែដល់ Like ឥឡូវនេះដំណងទឹកថាចាំសមត្ថកិច្ចរបស់យើងគាត់មកប៉ុន្តែសមត្ថកិច្ចរបស់យើងមកជួយដំណងឲ្យគាត់បានដឹងហើយយើងចង់តែមានរបស់យើងក្នុងទឹកថាគាត់បានតាក់ទងទៅញ៉ាំហើយហើយបាទអញ្ចឹងចាំពួកគាត់ទៅគាត់ចង់ទៅសួរនាំមកយាយក៏ដែរយើងអត់អាចយកក្មេងទៅជួបនាងយាយបានទេគាត់ខ្លាចយាយបបគាត់ហើយអញ្ចឹងឥឡូវដំណងមានតែយកគាត់ទៅកន្លែងសមត្ថភាពសិនណាបងណាបាទហើយអរគុណបងអរគុណម្ដងទៀតណាបងណាអរគុណយាយផងអរគុណបងប្អូនទាំងអស់គ្នាបងអរគុណបងអរគុណបាទអរគុណណាបងណាអរគុណបាទខ្ញុំណាអត់អីទេខ្ញុំតាមមួយបងណាណានេះសំឡេងឯងដែលអត់មានហាមរបួសអីវាជាយូរចុះពេលហ្នឹងមិនអីទេហើយយ៉ាងណាថ្ងៃហ្នឹងជួយយ៉ាងណាបាទខ្លួនដែរគាត់ខ្លួនថ្ងៃដែរតែឥឡូវបានចូលបងរត់ថ្ងៃគាត់ហូបថ្ងៃណាបាទ
ជំរឿនខ្ញុំយកគាត់ទៅប្រឡប់មើលសុខភាពជាបន្តទៀតបាទគាត់ឆ្លងជាខ្ញុំបាយបាយខាងតែបងមកមកណាបងឥឡូវដោះសក់ដោះសក់ចិត្តអស់ហើយដោះសក់ចិត្តអស់បាទតោះឥឡូវស្លៀកពាក់ណាស្លៀកពាក់តោះមកដល់មកដល់ខាងនេះបងអូន